យោងតាមសេចក្តីជូនដំណឹងរបស់សហព័ន្ធកីឡាតូកាណូនៅរួអ៊ីងកម្ពុជាបានប្រកាសថានៅថ្ងៃទី21ខែមីនាឆ្នាំ2024នឹងមានការធ្វើតេស្តសមត្ថភាពជ្រើសរើសកីឡាករកីឡាការិនីជំនះជាតិវខាត់ត្រៀមការប្រកួតអន្តរជាតិពិសេសការប្រកួតកីឡាស៊ីហ្គេមលើកទី33ឆ្នាំ2025ដែលប្រទេសថៃទទួលធ្វើជាម្ចាស់ផ្ទះលោកកុងសុភាពអគ្គលេខាធិការរងសហព័ន្ធកីឡាតូកាណូនៅរួអ៊ីងកម្ពុជាបានបញ្ជាក់ឲ្យដឹងថាការប្រកួតធ្វើតេស្តសមត្ថភាពនេះនឹងធ្វើលា នៅថ្ងៃទី21ខែមិនិនាឆ្នាំ2024នៅបញ្ជាការដ្ឋានតពជើងទឹកលោកថាការប្រកួតធ្វើតេសនេះបានរៀបចំឡើងក្រោមការណែនាំចំអល់បង្ហាញពីឯកឧត្តមអភិសន្តិបណ្ឌិតស.សុខាប្រធានសហព័ន្ធកីឡាតូកាណូក្នុងរុអ៊ីងកម្ពុជាដើម្បីចម្រាញ់ជ្រើសរើសបានកីឡាករកីឡាការីមានសមត្ថភាពនិងសក្តានុពលយកមកវឹកហាត់បំពួនជាមួយគ្រូបរទេសត្រៀមប្រកួតប្រចាំដណ្ដើមមេដាយជួនកម្ពុជាពីការប្រកួតលឺឆាអន្តរជាតិលោកអគ្គលេខាធិការ រងបានគូកបញ្ជាថាការប្រកួតធ្វើតេសនេះគឺអនុញ្ញាតឲ្យកីឡាករកីឡាករនីគ្រប់សមាគមតូករេធនីខេត្តទាំងអស់ដែលគឺថាខ្លួនមានសមត្ថភាពទេពកោសលអាចដាក់ពាកចូលធ្វើតេសបានប៉ុន្តែលក្ខខណ្ឌកីឡាករកីឡាករនីទាំងអស់ត្រូវមានក្រមសីលធម៌និងគោលវិធិឥឡូវលោកបញ្ជាទៀតថាសម្រាប់វិញ្ញាសាដាក់ឲ្យប្រកួតធ្វើតេសនៅព្រឹកថ្ងៃទី21ខែមិនិនាឆ្នាំ2024មាន6វិញ្ញាសាដូចជាវិញ្ញាសាអវងដូមីណូរត់ចម្ងាយ2000ម៉ែត្រ ឡើងរោគបាហ្វិចអមម៉ាស៊ីនរ៉ូអ៊ីងនិងពិនិត្យសុខភាពដល់វិជ្ជាបណ្ឌិតជំនាញចំពោះលក្ខខណ្ឌដែលអាចចូលរួមបានត្រូវមានអាយុចាប់ពី15ដល់30ឆ្នាំត្រូវមានកាយសម្បទាល្អនិងសុខភាពល្អត្រូវច高さទឹកកម្ពស់ចាប់ពី1.60ឡើងទៅសម្រាប់កីឡាករនិងមានទម្ងន់ចាប់ពី60ដល់80គីឡូក្រាម កីឡាករកីឡាការនេះត្រូវគោរពលក្ខខណ្ឌដូចខាងក្រោម1ត្រូវគោរពប័ណ្ណបញ្ជាផ្ទៃក្នុងរបស់សហព័ន្ធ2ស្នាក់នៅហូបចុករួមក្នុងជំរុំវឹកហាត់3មិនអោយក្រែបគ្រឿងស្រវឹង4មិនអនុញ្ញាតឲ្យជក់បារី5មិនអនុញ្ញាតឲ្យប្រើប្រាស់សារធាតុដូប៊ីង6មិនអនុញ្ញាតឲ្យចាញ់ពីជំរុំវឹកហាត់នៅពេលយប់